ជំរាបសួរបងប្អូនស្វាគមន៍មកកាន់ការវិភាគបាល់ទាត់របស់ខ្ញុំបាទអេឌម៊ិនកូនបាឡាស៊ីបាទនៅលើ page Crown Sport ទៀតហើយថ្ងៃនេះគឺមានគូពិសេសចំនួន1គូដូចគ្នាប៉ុន្តែមិនមែននៅក្នុងការប្រកួតពានរង្វាន់ UEFA Champions League នោះទេគឺការប្រកួតពានរង្វាន់ Europa League បាទវគ្គ Play-off បាទហើយការប្រកួតនេះក៏ធ្វើឡើងនៅទឹកដី Old Trafford ផងដែររវាងក្រុមបិស័យក្រហម Manchester United ជាមួយនឹងក្រុមដែលមានប៉ុន FC Barcelona ក្នុងការប្រកួតជើងទី2 បងប្អូនយើងដឹងហើយថាការប្រកួតរវាងក្រុមទាំងពីរការនៅទឹកដីបាអេស្ប៉ាញក៏ដូចជាទឹកដីខេមនូរបស់ក្រុមដែលមានប៉ុនអេស៊ីបាសេឡូណាបាទគឺបានត្រឹមតែស្មើគ្នាក្នុងលទ្ធផល2ទល់នឹង2តែប៉ុណ្ណោះហើយចាំមើលនឹងយប់នេះមើលថាតើក្រុមបៃតងក្ដីក្រុម Manchester United ឬក៏ក្រុមដែលមានប៉ុនអេស៊ីបាសេឡូណានឹងឡើងទៅបន្តតោះយើងចូលដល់ប្រតិបត្តិក្នុងការវិភាគរបស់យើងទាំងអស់គ្នាយើងនិយាយដល់ក្រុមបៃតងក្ដីក្រុម Manchester United មុនសម្រាប់ក្រុមបៃតងក្ដីក្រុម Manchester United បាទនៅក្នុងតារាង Premier League របស់របស់គេក៏មិននយដែរដែលប៉ះ បាល់គេកំពុងតែស្ថិតនៅលេខរៀងទី3ដែលមាន49ពិន្ទុនៅក្នុងដៃបាទ clientWidth ឆ្ងាយពីក្រុមលេខ1គឺក្រុមធំធំអាសេណាល់ចំនួន5ពិន្ទុបាទឆ្លងកាត់ការប្រកួត5ប្រកួតចុងក្រោយរបស់គេបាទគឺក្រុមបិស័យក្រហម Manchester United មិនទាន់ស្គាល់ពាក្យថាចាញ់នោះទេបងប្អូនបាទអញ្ចឹងបានថាឈ្នះ3ស្មើ2ចុងក្រោយគឺឈ្នះជាមួយនឹងក្រុម Leicester City ក្នុងលទ្ធផល3-0កីឡាករដែលគួរអាចអារម្មណ៍ជាងគេនៅក្នុងការប្រកួតនោះគឺកីឡាករ Marco Rashford ហើយនិង Bruno Fernandes ចំណ ਾਇ ឯក្រុមអ្នកមានបនអេស៊ីបាសេឡូណាបាទក្រុមកាឡូណូរបស់លោកសាវីហឺរណាន់ដេសកន្លងមកនេះគឺឃើញថាធ្វើបានល្អខ្លាំងមែនទែនបាទនៅលីកឡាលីกาដែលបច្ចុប្បន្នពួកគេកំពុងតែឈរនៅលេខរៀងទី1ដោយមាន59ពិន្ទុនៅក្នុងដៃបាទពិតជាអស្ចារ្យមែនទែនហើយបើនិយាយពីប្រមុខប្រកួតចុងក្រោយរបស់ពួកគេគឺបាទមិនដែរស្គាល់ពាក្យថាចាញ់ទេបងប្អូនបាទហើយឆ្លងកាត់ប្រមុខប្រកួតនឹងគឺឈ្នះ4ហើយនឹងស្មើ1បាទចុងក្រោយគឺស្មើជាមួយនឹងក្រុម3សាច់ក្រហម Manchester United ក្នុងរដូវកាល2022 យ <g��> ើង <fiindeer> ចូលដល់ប្រវត្តិប៉ះគ្នារវាងក្រុមបៃសាយក្រហម Manchester United និងក្រុមបាទអ្នកមានប៉ុន FC Barcelona ម្ដងបាទប្រវត្តិប៉ះគ្នាបាទ5ប្រកួតចុងក្រោយឃើញថាក្រុម Manchester United ធ្លាប់ឈ្នះ Barcelona តែម្ដងគត់ហើយក្រុម Barcelona ធ្លាប់ឈ្នះ Man U នឹងគឺចំនួន3ដងចុងក្រោយបាទក៏ស្មើគ្នាម្ដងដែរគឺនៅក្នុងការប្រកួតពានរង្វាន់ Europa League បាទវគ្គ បាទ play off បាទនៅក្នុងជើងទី1ក្នុងរដូវកាល2022ចឹងនេះគឺបាទតាក់តងជាមួយនឹងប្រវត្តិប្រកួតក៏ដូចជាបាទប្រវត្តិប៉ះគ្នាហើយនឹងតារាងបន្ទុះបាទទាំងនៅ La Liga ទាំងនៅបាទ Premier League ឥឡូវយើងចូលដល់តាក់តងជាមួយនឹងបញ្ហាប៉រមីនកីឡាករវិញម្ដងសម្រាប់ក្រុមបិស័យក្រហម Manchester United យើងឃើញថាមានបញ្ហារបូសកីឡាករសំខាន់សំខាន់មួយចំនួនដូចជាកីឡាករ Harry Maguire Maguire បាទតាមព័ត៌មានមកដល់ពេលនេះគឺឃើញថាគាត់អាចបាទចូលលេងជាមួយនឹងក្រុមបិស័យក្រហម Manchester United វិញបានហើយ ដោយទៅទៅជាពីរបោះណាមិនតែមិនដឹងថាជាប់ក្នុងចំណរ11ណដល់ដំបងក្រុមកាណូរបស់លោករេថង្ហាក់ឬក៏អត់នោះទេទី2គឺកីឡាករដូនីវ៉ាន់ឌីបេកទី3បាទគ្រីស្ទៀនអេរិកសិនទី4គឺកីឡាករអានតូនី마សាហើយមួយរូបទៀតគឺកីឡាករអានតូនីបាទអាសាន់តូសរបស់ប្រេស៊ីលបាទមួយរូបទៀតក៏មិនសូវបានចូលលេងតែម្ដងបាទគឺកីឡាករភីលជុនបាទចំណែកឯបាទខាងក្រុមអ្នកមានប៉ុនអេស៊ីបាសេឡូណាវិញយើងដឹងហើយថាកីឡាករផេត្រីគាត់គឺមានបញ្ហារបួ មានបញ្ហារបួសទេដោយសារតែគាត់ទូជហើយរៀងកាចក៏ដូចជាអាងអំណាចព្រះរាជាបត្រាបាទគាត់ទទួលបានកាត់លឿនចំនួន5នៅក្នុងបាទព្រឹត្តិការណ៍សំខាន់សំខាន់នៅអឺរ៉ុបណាដល់ពេលអញ្ចឹងទៅគាត់គឺមិនបានចូលលេងនៅក្នុងការប្រកួតនៅរាត្រីនេះនោះទេបាទ សម្រាប់ព័ត៌មានតាក់ទងជាមួយនឹងកីឡាករដែលមានបញ្ហារបួសយើងបានជំរាបអស់ហើយបងប្អូនបាទអញ្ចឹងយើងចូលទៅដល់បាទឡាញអាប់វិញម្ដងបានន័យថាជំររ11អ្នកដំបងរបស់ក្រុមទាំងពីរដែលយើងគិតថាវត្តមានវត្តមាននៅក្នុងការប្រកួតនៅត្រីនេះសម្រាប់ក្រុមម្ចាស់ផ្ទះបាទក្រុមកាណូរបស់លោករីតថង្ហាកបាទអាចមានអ្នកចាំទីដេវីតអ៊ីគាបាទខ្សែការពារមានរីហ្គោដាលតបាទរ៉ាហ្វែលវ៉ារ៉ាន់លីសិនត្រូម៉ាទីណេសហើយនឹងលូកសូបាទខ្សែបំរើកាស៊ីមេរ៉ូបាទកីឡាករ마សែលសាបិតសើបាទកីឡាករចា là House. បងប្អូនយើងដឹងហើយថាវ៉េខោសនេះកំពុងតើទូបានការរីកគុណខ្លាំងមែនតាំងអ្នកវិភាកបាទទាំងអ្នកគាំទ្រគឺថាគាត់លេងដូចជាមិនសូវមានសកម្មភាពប៉ុន្តែបើយើងមើលឲ្យជាក់ស្ដែងទៅបាទកីឡាករវ៉េខោសផ្ទៃត្បិតតែគាត់បញ្ចប់ទីមិនបានមែនប៉ុន្តែទាំងតំបន់ខ្សែការពារបំរើគឺគាត់រត់ពេញនឹងតែម្ដងហើយតែងតែជួយបាក់ស្កាត់បាល់ខ្សែប្រយុទ្ធរបស់ខាងគូបប្រតិបាហ្នឹងក៏បានល្អទៅទៀតបាទជាក់ស្ដែងនឹងការប៉ះជាមួយក្រុម Leicester City ជាដើមបាទនេះគឺជាចំណុច11នាក់បងរបស់ក្រុមបៃតង ណាវិញម្ដងសម្រាប់អ្នកចាំទីរបស់ក្រុមអ្នកមានប៉ុនគឺបាសទីហ្គិនបខ្សែការពារគឺមានជូឌីអាបាបាគ្រីស្ទៀនសិនរូណារ៉ូโจបាកីឡាករកុនដេខ្សែបំរើគឺមានកីឡាករបាសឺជីរូបូតូបាហ្វ្រែងគីឌីចុងបាហ្វ្រែងគីខេសៀបាខ្សែប្រយុទ្ធគឺចំនួន3រូបដែលមានដូចជាកីឡាករអាន់ស៊ូហ្វាទីរ៉ាហ្វីញាហើយនឹងមួយរូបទៀតបាដែលសំខាន់បំផុតនោះគឺកីឡាកររូបឺតលេវ៉ង់ដូស្គីដែរអញ្ចឹងនេះគឺជាជម្រើស11នាក់ដំបងរបស់ក្រុមទាំងពីរដែលយើងគិតថានឹងមានវត្ត តាក់តងជាមួយនឹងចម្រឺ11ដែលដំបងបាទតាក់តងជាមួយនឹងប្រវត្តិប្រគួតរបស់ក្រុមទាំងពីរឥឡូវយើងចូលទៅដល់ការទស្សទាយរបស់យើងតែម្ដងបងប្អូនឃើញហើយបាទអាវដែលខ្ញុំពាក់គឺអាវបាសេឡូណាហើយអាវនៅខាងក្រោយគឺអាវបៃតងក្រហម Manchester United អញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំគិតថាក្រុមអ្នកមានប៉ុន AC បាសេឡូណានឹងអាចយកឈ្នះទៅលើក្រុមបាទបៃតងក្រហម Manchester United បានបាទទោះបីជានៅក្នុងទឹកដី Old Trafford ក៏ដោយសម្រាប់ក្របម៉ាល់វិញខ្ញុំគិតថានឹងមិនក្រោមកពី2គ្រាប់ដូចគ្នាបាទនឹងមានក្របបាល់លើសដែលស្អាតតែយើងដឹក ក៏រូបបាល់លេវ៉ង់ដូស្គីផងនិងកីឡាករម៉ាកូរ៉ាហ្វតផងបាទនៅស៊ុតគ្នាដោយផ្ជុះហើយបាទនៅក្នុងទឹកដីអ៊ុលត្រាហ្វតនៅថ្ងៃនេះលទ្ធផលដែលខ្ញុំនឹងធ្វើការទៅទស្សនីយសម្រាប់បងប្អូនបាទខ្ញុំគិតថាក្រុមអ្នកមានបុនអេស៊ីបាសេឡូណានិងអាចឈ្នះក្រុមបៃសាយក្ដីក្រុម Manchester United ក្នុងលទ្ធផល2ទល់នឹង1 បាទនេះគឺជាតូទាយរបស់ខ្ញុំតែប៉ុណ្ណោះសម្រាប់បងប្អូនគិតថាយ៉ាងណាដែរបាទអាចធ្វើការខមមិនពីលទ្ធផលរបស់បងប្អូននៅក្នុងបាទវីដេអូនេះបានអរគុណបងប្អូនបាទសម្រាប់ការតាមដានទស្សនាការវិភាគរបស់ខ្ញុំបាទបាទមានគណបាល់ស៊ីឬលឺផេក Grand Sport យើងជួបគ្នានៅការវិភាគក្រោយៗទៀត complext រងចាំទស្សនានៅវិលីមម៉ង3រំលងទឿនដែលមានខ្ញុំបាទមានគណបាល់ស៊ីបាទធ្វើការផ្សាយបន្តផ្ទាល់នៅលើផេក admin ណាណាបាទ admin Rio ក៏ធ្វើការផ្សាយបន្តផ្ទាល់ផងដែរសម្រាប់បងប្អូនដែលចង់វិនិយោគបាទចុះឈ្មោះជាមួយ នៅ description បានអរគុណបងប្អូន